ភញខ្លួនពីគេងមិនស្ងប់ធន់ថប់ពីរឿងជីវិតបេងដូងនេះត្រូវខំចិត្តនឹងរឿងកាពិតដែលខ្វះកំដៅបន្តរស់ជាជំរើដែលខ្ញុំជ្រើត្រួតត្រាយឲ្យផុតពីផ្លូវខ្ញុំធ្លាប់ដើរធ្លាក់ក្នុងរណ្ដៅផ្លូវឈឺផ្សាអារម្មណ៍ស្ទើរអស់កម្លាំងស្ពើខ្លាំងនឹងរឿងអតីតមិនយល់ថាខ្លួនខូចចិត្តឬមួយកើបិតជាមនុស្សឯកាមនុស្សធ្លាប់តែស្អើយសប្បាយជាមនុស្សលែងចេះស្ដីថា
ែងតែចង់ឲ្យឯងល្អហើយឲ្យចង់ក្រោយដែរគេឲ្យឯងនោះគឺជាជីវិតរបស់គេគេលះបង់ឲ្យឯងដោយឥតលក្ខខណ្ឌដើម្បីឲ្យឯងបន្តដំណើរទៅមុខទៀតមានជីវិតថ្មីដែលល្អជាងនេះហើយដងគេតែងតែនៅត្រង់នេះនៅជាមួយឯងជានិច្ចកុំធ្វើឲ្យការលះបង់របស់គេខ្លាចជាឥតណីគេទុករយៈពេល1ឆ្នាំដើម្បីឲ្យឯងដឹងការពិតគឺព្រោះតែចង់ឲ្យឯងរឹងមាំឯងឈប់និយាយទៅឯងឈប់និយាយទៀតទៅណាដូនអូនមិនត្រូវការពាក្យលើកទឹកចិត្តអូនមិនត្រូវការការបញ្យល់អ្វីទាំងអស់ដូនចាប់បងមានវិធីអ្វីផ្សេងក្រៅពីនេះទេបើសិនជាពេលនោះបងជាអូនហើយអូនជាបងតើបងគិតយ៉ាងម៉េចវិញតើពួកយើងនឹងទៅជាយ៉ាងណាកូនជ្រូកបងស្មានឲ្យពួកយើងគេរងកូនហើយតាតម្រាំតាដល់ហ្នឹងឯងភ្នាក់ហ្នឹងគេគ្រប់គ្នាទៅផ្ទះអស់ហើយលីហេកូនជ្រូកចង់ទៅណាអូនចុះទឹកធ្វើអីកុំភ្លេចមើលថែបែដងមកផងណាអូនមើលនេះនេះជាបងហើយនេះអូននេះបែដងបងនឹងអូនបងស្រឡាញ់អូនញាក់លឿនពីគេងមិនស្ងប់ធន់ថប់ពីរឿងជីវិតបេងដូងនេះត្រូវខំចិត្តនឹងរឿងការបិទដែលខ្វះកុំដៅបន្តរួចជាជំរើដែលខ្ញុំជ្រើត្រួតត្រៃឲ្យផុតពីផ្លូវខ្ញុំធ្លាប់ដើរធ្លាក់ក្នុងរណ្ដៅផ្លូវឈឺផ្សាថ្ងៃមួយបាត់អូនបងគិតយ៉ាងម៉េចអូនចង់ទៅណាអូនមានទៅណាឆ្លើយជាមួយអូនសិនមកអូនចង់ដឹងមុនបងនៅតាមរកអូនឯងគឺរកតលតែឃើញហ្នឹងគឺថាបើសិនជាថ្ងៃណាមួយអត់មានអូននៅលើផែនដីហ្នឹងអូនឯងកាត់អីមែនជំងឺឯងរើឡើងទៀតហើយមែន
ានកាត់អីណាអូនគ្រាន់តែសួរបងតាឆ្លើយជាមួយអូនសិនមកគ្មានរឿងនឹងទេបងមិនអោយអូនឯងកើរឿងអីដាច់ខាតបងនឹងជាយូមែនស៊ីលរបស់អូនរហូតបងឆ្លៃមកដូចជាអត់មានត្រូវជាមួយសំណួរសោះបានហើយបានហើយសើចមកទៅផ្ទះអេអូនអត់ព្រមទេឆ្លើយជាមួយសំណួរអូនសិនមកគឺបងមិនអោយអូនទៅណាហ្នឹងណាបងមានចេតនាចង់អត់ឆ្លើយជាមួយអូនចាំមើលពេលទៅដល់ផ្ទះវិញអូននឹងប្រាប់ប៉ាម៉ាក់បងថាបងធ្វើបាបអូនឆ្លើយជាមួយអូនសិនមកអើយឆ្លើយមកគឺនៅដដែលតែមានតែសម្លេងបេះដូងទេដែលប្រែប្រួលជាអ្វីដែលខ្ញុំអាចធ្វើបានពេលនេះហារតីគេរឹងមាំហើយគេអាចមិនល្អគ្រប់យ៉ាងប៉ុន្តែដល់ចំណុចនេះគឺប្រសើរឡើងហើយពេលនេះខ្ញុំកំពុងបន្តដំណើរទៅមុខដោយឥតលក្ខខណ្ឌស្វែងរកជីវិតថ្មីដែលល្អប្រសើរជាងនេះដួងបើសិនជាបងអាចស្ដាប់ឮមើលឃើញបងប្រកាសជាមិនខកចិត្តទេម៉ាកូនខំតែដែររកស្មានថាអ្នកណាចាប់បាត់ហើយតើអេកូនក្បាលខូចអ្នកណាបង្រៀននិយាយនឹងគឺប៉ាប៉ាអូលីសៃរមអាចឃើញហើយហ៎